ញុំចង់និយាយអំពីរឿងមួយថាតើការប្រជុំនៅក្នុងអឺរ៉ុបនៅប្រទេសអឺរ៉ុបនៅក្នុងសហជីពចា OIC ហើយនិង UN វាមានកម្រិតយ៉ាងម៉េចឥឡូវនេះខ្ញុំចង់និយាយអំពីសហជីពយើងបានបង្កើតនៅសហគមន៍មួយឥឡូវដូចជាយើងមានការសន្ទនាដោយយើងយោងទៅតាមមេត្រានៃច្បាប់ទី17ដែលឲ្យមាននៅការនិយាយអធិប្បាយហើយដូចជាសិទ្ធិមនុស្សហើយនៅរឿងរ៉ាវសង្គមការផ្លាស់ប្ដូរនៅធាតុអាកាសហើយនឹងនៅក្នុងមេត្រានៃច្បាប់នេះយើងចង់និយាយថា EU ហ្នឹងគឺមានសិទ្ធិរបស់មនុស្សដែលត្រូវបានទទួលយកមកដាក់នៅតាំងពីឆ្នាំ2009ដែលត្រូវបានទទួលស្គាល់ហើយឥឡូវនេះច្បាប់នេះគឺនៅក្នុងសហជីពអឺរ៉ុបនៅក្នុងផ្នែកវប្បធម៌ហើយនិងសាសនាហើយនិងទំនៀមទម្លាប់នៃមនុស្សនៅក្នុងអឺរ៉ុបហើយឥឡូវនេះក៏ដូចយើងនិយាយអំពីនៅក្នុងរឿងរ៉ាវសាសនានៅក្នុងសហជីពអឺរ៉ុបដែល3បំបត្តិនៅការរិះគន់ហើយនឹងចំពោះសាសនាហើយនឹងសាសនាហើយនឹងចង់និយាយអំពីយើងនិយាយអំពីហើយនឹងនៅក្នុងនេះគឺយើងឥឡូវនេះគឺយើងនិយាយអំពីនៅក្នុងសហជីពអឺរ៉ុបនិយាយអំពីរងសង្គមនៅប្រសលដើម្បីផ្ដល់នៅភាពនៃនឹងច្បាប់នៅនឹងហើយនឹងច្បាប់មេត្រារបស់គេឥឡូវខ្ញុំចង់និយាយអំពីរឿងរ៉ាវមួយថ្មីថ្មីនៅក្នុងពេលបច្ចុប្បន្នដែលមានបានកើតឡើងនៅក្នុងខែ10ថ្ងៃទី7ដែលនិយាយអំពីអាណានិគមនៅហើយនឹងការស្អប់នៅប្រទេសការស្អប់នៅសាសនាឬក៏សាសម៉ាស្លីមនៅអឺរ៉ុបហើយយើងចង់និយាយអំពីរឿងរ៉ាវនេះដែលបាននិយាយនៅក្នុងរឿងនេះហើយនឹងការតបឆ្លើយមកដល់ការវាយនៅកាលីហើយនឹងខាប៉ិនហេហ្គិនដែលបានកើតឡើងនៅឆ្នាំ2015នេះមានសារៈសំខាន់រឿងរ៉ាវសារៈសំខាន់ពីព្រោះការសំខាន់ដែលនិយាយទៅនឹងភាពថាទេនៅក្នុងរឿងរ៉ាវនោះហើយនឹងដែលមានតំណាក់តំណងទៅនឹងការឆ្លុះបង្កាយខាងផ្លូវចិត្តហើយនឹងដែលមានការធ្វើឲ្យមាននាំមកនៅការភ័យខ្លាចនៅក្នុងសហជីពអឺរ៉ុបនេះគឺជារឿងមួយដែលយើងមកនៅនិយាយតើតើមានការទទួលខុសត្រូវនៅក្នុងការបំបត្តិនៅភាពវាយប្រឆាំងនេះយ៉ាងម៉េចដែរនៅក្នុងសហជីពអឺរ៉ុបដើម្បីបន្ថយនៅការឆ្លោះប្រកែកក្រុមនេះហើយមេត្រាច្បាប់នោះនៅក្នុងការនោះហើយទៅតើការទទួលខុសត្រូវនៅក្នុងជីវិតរបស់ប្រជាជននៅក្នុងការគ្រប់គ្រងរឿងរ៉ាវនេះយ៉ាងនេះដូច្នេះមានរបៀបផ្លាស់នៅក្នុងរបៀបមួយនៅក្នុងក្រសួង NGO នៅក្នុងដូច្នេះឥឡូវហ្នឹងដែលយើងចូលរួបរមនៅក្នុងការនិយាយហើយនឹងការដែលយើងបានអញ្ជើញឲ្យយើងមកការប្រជុំដូចជានៅកន្លែងនេះហើយយើងដើម្បីចែករំលែកនៅគំនិតហើយនឹងដែលនិយាយអំពីតំណែងតំណងទៅនឹងសាសនានៅប្រទេសអឺរ៉ុបហើយនឹងនៅក្នុងរឿងរ៉ាវនេះដូចនេះគឺជាដែលយើងមានតំណែងតំណងជាមួយនឹងហើយនៅក្នុងសាសនារបស់គេមានតំណែងតំណងដើម្បីបង្កើតនៅលក្ខភាពល្អហើយនឹងឋិតថេរសិទ្ធិរបស់មនុស្សឲ្យមានភាពឋិតថេរដែលបានផ្ដល់ដោយនៅក្នុងដើម្បីផ្ដល់ឲ្យនៅភាពស្របទៅនឹងច្បាប់មេត្រាដែលបានកើតឡើងនៅក្នុងសាសនាអឺរ៉ុបយើងមានជាសមាជិកនៅក្នុងសិទ្ធិរបស់មនុស្សដែលយើងបានមានសាលាសិក្សាសម្រាប់រដូវក្តៅសម្រាប់សិទ្ធិរបស់មនុស្សដែលនិយាយរឿងរ៉ាវនេះនៅឆ្នាំ2012ទី1យើងនិយាយអំពី
សិទ្ធិសេរីភាពនៃសាសនាហើយនិងជំនឿដែលមានសាលាដែលនិយាយអំពីការប្រកាន់ពូជសាសន៍រៀនសូត្រអំពីរឿងនោះហើយយើងនិយាយអំពីរឿងនិយាយអំពីរឿងការភ័យខ្លាចហើយនឹងសិទ្ធិរបស់មនុស្សហើយយើងបានសួរនៅក្រសួងខាងអន្តរជាតិដើម្បីធ្វើការមៀងាដើម្បីទាញយកមកនៅការការពារហើយនឹងធានានៅសិទ្ធិសេរីភាពហើយយើងក៏មានសមាជិកហើយយើងលើកទឹកចិត្តឲ្យសមាជិកនោះមានលើកសម្លេងឡើងដើម្បីយកមកនិយាយនៅពេលដែលមានការបំផិតបំភ័យឬក៏ការចំនួនផ្នែកខាងសាសនានោះដែលមានតំណែងតំណងឥឡូវថ្មីនេះយើងមានការអង្គការប្រជុំមួយនៅក្នុង Kentucky ដែលនៅមានសាលាដំណាក់នៅឆ្នាំ1971ហើយទៅយើងបានជួយ How do you say advocate ដើម្បីផ្ដល់នៅរបាយការណ៍អំពីសិទ្ធិមនុស្សនៅក្នុងសហជីពរបស់អឺរ៉ុបពីព្រោះយើងបានឃើញនៅក្នុងសហជីពអឺរ៉ុបគឺមានការបំរើខ្លះដែលមានការតស៊ូមតិចានៅក្នុងការតស៊ូមតិចាប្រហែលឆ្នាំដែលមានជាមួយនឹងបើសិនជាគ្មានក្រុមហ៊ុនដែលមិនមានយកកម្រៃ NGO នោះទេហើយយើងមានសង្គមដូចមានកើតនៅក្នុងសាសនានៅក្នុងប្រាសលហើយសហជីពអឺរ៉ុបមិនមែនត្រឹមតែធ្វើរបាយការណ៍នៅសាសនារបាយការណ៍នៃសេរីភាពនៃសាសនាហើយនឹងជំនឿក៏ប៉ុន្តែយើងត្រូវតែមើលឲ្យបានឆ្លោះឃើញនៅអ្វីដែលមានកើតឡើងនៅក្នុងសហជីពអឺរ៉ុបដូចជានៅប្រទេសអង់គ្លេសនៅដេនម៉ាកហើយនិងប្រទេសដទៃទៀតព្រោះយើងមិនអាចធ្វើឲ្យជាคล้ายๆថាសាសនានោះត្រូវបានទទួលការការពារនៅក្នុងរដ្ឋពីព្រោះនេះគឺជាការប្រឈមឈ្មោះទៅនឹងច្បាប់ដែលមានកើតឡើងហើយនឹងជីវិតដែលយើងឃើញហើយទៅអ្វីដែលមានជាមានការស្អប់ខ្ពើមទៅលើម៉ាស្លីមនៅក្នុងសង្គមក៏ប៉ុន្តែទីបំផុតយើងមិនគួរតែបំភ្លេចនៅសាសនាតំណាងប្រជាជនភាគតិចដែលមានដែលមានច្បាំងទៅលើនោះឥឡូវយើងបានបង្កើតនៅការសាមគ្គីភាពជាមួយនឹងរដ្ឋាភិបាលនៅផ្នែកខាងសាសនាខាងសាសនាហើយនឹងជំនឿហើយនឹងការអត់ធ្មត់ហើយយើងនឹងឃើញការរំលោភលើនេះរំលោភលើសិទ្ធិសេរីភាពនេះយើងត្រូវបានយកមកធ្វើវិភាគឡើងវិញជាពិសេសទៅលើសេរីភាពនៃសាសនាបើសិនជាយើងមើលទៅក្រុមដែលនិយាយអំពីសេរីភាពនៃសាសនាហើយនឹងការអត់ធ្មត់យើងក៏ព្យាយាមបានផ្ដល់នៅការចែករំលែកហើយនឹងព័ត៌មានដែលយើងបានប្រមូលមកពី Brussels ហើយនឹងពីប្រទេសនៅអឺរ៉ុបជាច្រើនហើយខ្ញុំនិយាយអំពីរឿងក្រសួងគ្រឹះស្ថាននៃជំនឿសិទ្ធិហើយបានផ្ដល់នៅរបាយការណ៍ហើយនឹងការខ្លាចទៅលើពួកយូដាហើយដែលគេចង់និយាយអំពីច្បាប់ហើយនឹងសាសនាសម្រាប់ប្រជាជនភាគតិចហើយនឹងការបំពានទៅលើច្បាប់ទៅលើប្រជាជនភាគតិចនោះដោយខ្ញុំបាននិយាយខ្ញុំត្រូវការនិយាយថាសិទ្ធិរបស់មនុស្សក្រសួងនោះត្រូវបានត្រូវនិយាយថាយើងមានតម្រងមួយដែលយើងជាសមាជិកយើងមានជាង400ក្រសួង NGO ដែលក្រសួងមិនយកកម្រៃហើយមានការប្រជុំហើយនឹងនិយាយអំពីរឿងការបំពេញទៅលើសិទ្ធិហើយនឹងដែលត្រូវបានយកមកនិយាយនៅក្នុងរឿងរ៉ាវនេះពីព្រោះរឿងនេះវាអាចធ្វើឲ្យមានការស្វែងរកនៅក្នុងអ្នកចូលរួមប៉ុន្តែយើងក៏ត្រូវការទទួលព័ត៌មានអំពីរឿងអំពីសិទ្ធិរបស់មនុស្សនៅក្នុងសហជីពអឺរ៉ុបទាំងអស់នោះខ្ញុំចង់និយាយដូចខ្ញុំបាននិយាយថាការបំរើផ្នែកខាងក្រៅនេះគឺមានច្បាប់គ្រូមិនក្បាតទៅលើសាសនាហើយនឹងជំនឿហើយនេះគឺនិយាយបានធ្វើមានបានយកមកវិភាគនៅឆ្នាំ2013ហើយត្រូវយកមកវិភាគសារឡើងវិញហើយយើងចង់យកមកនិយាយដើម្បីយកមកនិយាយឧទាហរណ៍ដូចជាជំនួយហរញ្ញកចំនួនប្រមាណដែលត្រូវទៅរឿងរ៉ាវនោះដើម្បី
នាំមកនៅការការពារទៅនឹងសាសនាតើមានរឿងរ៉ាវណាសំខាន់ជាងគេនៅក្នុងប្រទេសនោះដែលមានការបម្រើដែលមាននៅក្នុងនោះលក្ខណៈហើយនិយាយអំពីសហជីពអឺរ៉ុបក៏មានកិច្ចការសម្រាប់សិទ្ធិរបស់មនុស្សហើយនឹងនិយាយអំពីយើងក៏បានទទួលព័ត៌មានភ្លាមភ្លាមដែលនិយាយអំពីអ្វីដែលនៅក្នុងរឿងរ៉ាវនោះនៅក្នុងយូនោះនៅនិយាយអំពីរឿងការប្រពៀនទៅលើសិទ្ធិរបស់មនុស្សហើយនឹងជំនឿសាសនារបស់ខ្លួនគ្នានៅពេលដែលនិយាយគេនិយាយអំពីនៅក្នុងអឺរ៉ុបនេះហើយនឹងមានសមាជិក47នៅក្នុងនោះហើយយើងក៏និយាយអំពីរឿងនិយាយអំពី NGO ហើយយើងបានជួយឲ្យគេមកផ្ដល់នៅការផ្ដល់នៅរឿងរ៉ាវនៅទំនៀមទម្លាប់នៃការរវាងសាសនានៅហើយយើងក៏មានចលនាតទៅមុខយ៉ាងខ្លាំងក្លានៅសហជីពអឺរ៉ុបហើយនៅពេលដែលយើងនិយាយអំពីតំណែងតំណងទៅ United Nations យើងមានតំណែងតំណងហើយបើសិនជាគាត់មានចិត្តចង់មកចង់មកលេងប្រទេសណាមួយឬក៏ផ្ដាល់ព័ត៌មានដែលនិយាយអំពីការបំពេញទៅលើសិទ្ធិមនុស្សហើយនិងសិទ្ធិសេរីភាពទៅលើជំនឿសាសនាគាត់អាចទទួលការអញ្ជើញមកប្រទេសយើងហើយយើងក៏មានចលនាទៅមុខនៅ OSC ក្រសួងខាងអន្តរជាតិជាពិសេសយើងចូលរួបរមនៅក្នុងរឿងរ៉ាវដែលតាក់ទងទៅនឹងការបំពេញទៅលើសិទ្ធិសេរីភាពហើយនឹងទៅក្នុងសាសនាហើយនឹងជំនឿឥឡូវគូដៃរបស់ខ្ញុំនឹងគឺគាត់និយាយអំពីរឿងនឹងដែរដែលគាត់នឹងនិយាយនៅអូដេសាហើយឥឡូវយើងនឹងរៀបចំអំពីកំណត់របស់យើងរឿងរ៉ាវរបស់យើងនៅក្នុងរឿងរ៉ាវរបស់នេះនៅខែ November ថ្ងៃទីខែ11ថ្ងៃទី3ហើយនេះយើងអាចធ្វើទៅកើតដោយគ្មានសមាជិកសរុបរបស់យើងក៏ប៉ុន្តែមាន10ប្រទេសសហជីពអឺរ៉ុប14ប្រទេសមានតំណែងតំណងមកចូលរួមដែលមានការចាប់អារម្មណ៍ដែលជាអ្នកតំណាងសំខាន់នៅក្នុងក្រសួងរបស់យើងដូចជានៅក្នុងច្បាប់ក្រដាស់ដែលបានបង្កើតឡើងដែលនិយាយអំពីរឿងការការពារហើយនិងសិទ្ធិសេរីភាពនៅជំនឿសាសនានៅក្នុងសហជីពអឺរ៉ុបអរគុណច្រើនចំពោះការយកចិត្តទុកដាក់របស់អ្នក